ស្ថានភាពត្រជាក់យ៉ាងម៉េចបងនៅលើភ្នំត្រជាក់នោះបើសិនតែយើងប្រើម៉ាស៊ីនត្រជាក់យើងថាត្រជាក់ល្មមតែត្រជាក់ធម្មជាតិនេះគឺត្រជាក់ត្រជាក់មែនតើត្រជាក់ខ្លាំងហើយដូចតកខ្ញុំថាដូចតកចាបាទវាត្រជាក់យើងមកពីដើរអញ្ចឹងយើងថាអូបើញឹកអញ្ចឹងក្តៅស្រួលហ្នឹងចុះត្រាំក្នុងទឹកតែមួយជទុះបាទបាទជាបាទគាត់ដាក់ជើងផ្លុកមួយតកអញ្ចឹងវាត្រាំក្នុងតកអញ្ចឹងដូចដាក់អញ្ចឹងហ្មងបាទបាទអើដូចតកដូចតកអាយុវាសួរបងប្អូនទៅជនជាតិខ្មែរហើយសល់ពេលវេលាតិចយើងនិយាយលេងមួយបងប្រុសបាទបងបងសយបងសយហើយបងវិលបងវិលនេះបើនិយាយពីសិក្រេតនេះវាចូលលក្ខណៈក្នុងប្រមាណជំនាន់ហើយពួកអីគេស្គាល់ហើយណាស្គាល់ដល់អ្នកអាមេរិកអ្នកអូស្ត្រាលីអីក៏ស្គាល់បងវិលនឹងដែរបាទៗឥឡូវមកស្គាល់បងសយទៀតណាបាទបងសយតាមរយៈភ្លើងឆេះផ្ទះបងណាបាទស្គាល់ដោយសារភ្លើងហ្នឹងគាត់ឆាប់ឆេះបងសួរមូលហេតុឆេះផ្ទះបន្តិចមើលឮថាដោយសារបងរើសកំប៉ុងវាសបានណាបាទរើសហ្មងតាមពុនកំប៉ុងកាសហ្នឹងខ្ញុំទុកយូរហើយទុកយូរហើយយូរហើយហើយដល់ពេលថ្ងៃហ្នឹងវាមិនប្រពន្ធនោះគាត់ដុតយកអរងចាញ់ជាខ្ជុំអូគាត់ពលត់ពីល្ងាចពីដល់ពេលព្រឹកគាត់យកមកຕົកអូយកខ្ជុំតាន់ដោយថាតាន់យើងគាត់តាន់តាន់តាន់អស់ហើយចំហាយក្តៅភ្លើងដល់គាត់មកຕົកចឹងខ្ជុំនោះវាចាប់ដើមកាត់មុនអូកាត់មុនទៅវាលេអាថងកែរបស់ខ្ញុំពាក់ចោលនេះធ្លាក់ចូលហ្នឹងទៅអូទុបហ្នឹងឆេះអូចឹងកែពាក់លើទេបាទពាក់លើទេមែនថាហើយផ្ទុះទៅបាញ់ទៅណោះបាទវាហោះទៅណោះបាទអញ្ចឹងជាបទពិសោធន៍មួយចង់បញ្ជាក់ពុកម៉ែបងប្អូនថាកំប៉ុងវាសហ្នឹងទោះបីជាអស់វាសក៏ដោយវាសហ្នឹងអស់ឬនៅនៅមកកំប៉ុងអូមានជើងផងបាទតាមពុតកំប៉ុងតាំងប្រមាណហ្នឹងវាសខ្ញុំពីមុនខ្ញុំប្រើវាសតែនៅមកកំប៉ុងហ្នឹងនៅឃើញថាល្អពេកក៏រើសយកមកទុកមកបាទអូបាទអញ្ចឹងបទពិសោធន៍បងប្អូនដែលប្រើកំប៉ុងវាសរើសបានក្តីមិនរើសបានក្តីកុំទុកចិត្តចក្រានបាទបាទបាទកាលណាទុកចិត្តចក្រានគឺអត់បានទេបាទបាទទុកបញ្ហាទៅឆាបឆេះដោយបងអញ្ចឹងហើយគូឲ្យអាសោចថ្ងៃដែលភ្លើងឆេះផ្ទះហ្នឹងបងក៏អត់នៅបងស្រីក៏អត់នៅកូនក៏អត់នៅបាទបាទបងប្រុសឡើងលើភ្នំឯបងស្រីទៅស៊ីឈ្នួលស្ទងគេបងជីវិតរបស់បងមែនតែនទៅឡើងដល់ភ្នំណាប្រហែលឆ្នាំហើយដែលបងមុខប្រកបមុខរបរឡើងភ្នំទៅទៅឆ្នាំណាស់បងឆ្នាំណាស់ខ្ញុំឡើងជាប់រហូតអេចង់និយាយថាចាប់ដើមប្រកបមុខរបរនឹងទោះបីយើងអត់បានឡើងរាល់ថ្ងៃក៏ដោយចង់និយាយថាចាប់ពីឆ្នាំណាមកដែលយូរហើយដែលឡើងភ្នំតាំង2018មកអូនឹងឡើងភ្នំណាបាទចាប់ដើមឡើងរោជីទូទៅទៅភ្នំរយគេចំពោះខ្ញុំរកដូចជាកវាញអូកវាញកវាញបាទផ្លែកវាញហើយតកាដែលផ្លែសោមសោមអូតាមសោមមកមិនចឹងសោមដូចផ្លែហ្នឹងយើងនឹងទៅពាក់អានតែវាធំធំហ្នឹងធំៗនេះលពាក់យើងនៅចឹងក្នុងយើងតែវាធំធំរកតែជើងមេដៃហើយក្រោយមករកអីទៀតចាប់ដើមរកការហ្នឹងមកការថ្មហ្នឹងការថ្មហ្នឹងបើមែនតែនទៅតលតែភ្នំខ្មៅភ្នំតពួរបានមានបាទភ្នំមរ៉ាលយើងនោះអត់មានមានថាមានថាតែភ្នំតូចតូចអត់មានទេអត់មានទេអញ្ចឹងបាទអញ្ចឹងវាដុះតាមភ្នំដែរអញ្ចឹងបាទបាទ
ដោះតាមខ្ញុំហើយដោះតាមតំបន់តិចហ្នឹងហ្មងតោះតែតិចតិចបានដោះស្ថានភាពតិចយ៉ាងម៉េចបងនៅលើភ្នំតិចហ្នឹងបើសិនតែយើងប្រើម៉ាស៊ីនតិចយើងថាតិចល្មមតែតិចធម្មជាតិនេះគឺតិចតិចមែនតើតិចខ្លាំងហ្នឹងដូចតកខ្ញុំថាដូចតកហ្នឹងបាទវាតិចយើងមកពីដើអញ្ចឹងយើងថាអូបើញឹកអញ្ចឹងក្តៅស្រួលហ្នឹងចុះត្រាំក្នុងទឹកទៅមួយជទុះហ៎បាទបាទដូចបាទគាត់ដាក់ជើងផ្លុកមួយតកអញ្ចឹងវាត្រាំក្នុងតកអញ្ចឹងដូចដាក់អញ្ចឹងហ្មងបាទបាទដូចតកដូចតកអាយយហើយបងទៅងូតទឹកនឹងងូតទឹកអីគេទឹកអូយើងធម្មតាអូទឹកជ្រោះអីហ្នឹងទៅឲ្យទៅមានជួសដល់ចិត្តចិត្តដល់ប៉ះយើងងូតអញ្ចឹងទៅតែបើថាកន្លែងទឹកជួសដែលយើងថាហ្នឹងកម្រោះដេកចិត្តណាស់មិនអញ្ចឹងយើងអត់ដេកចិត្តទូកាក៏រំខានអញ្ចឹងផ្លាស់ថ្ងៃអញ្ចឹងទឹកជួសទឹកជ្រោះបាទយកឡើងវាថ្លង់ទៅចុះថាពីនឹងទៅបកគូផ្លើឯងក៏ទៅលឺវូវូយកក៏ដល់ព្រោះតែនៅឈើលឺទៅពេលយើងដូចថានឹកផ្ទះនឹកអីផងអារម្មណ៍ណាបាទបងលឺបាយនិយាយសឹមមិញខ្ញុំផ្លេចចាប់អារម្មណ៍បាយថាឃើញអាចខ្លាខ្មុំហ្នឹងបាទបាទអាចខ្លាខ្មុំហ្នឹងដូចបានទៅដូចអាចមនុស្សដូចអាចកែរីអីរៀងដូចជាមានសត្វល្អិតដូចកូនខ្មុំកូនអីសសដូចជាអូអានោះស៊ីខ្មុំបាទអាចអានោះលឿក្មួនខ្មុំបាទដូចវាក្មួនខ្មុំអញ្ចឹងបាទហ្នឹងហើយបាទហើយអាចវាលឺបងឯងថាប៉ុណ្ណេះបាទខ្ញុំទទួលរើសបេះផ្កាថ្មប៉ុណ្ណឹងខ្ញុំថាដំបូងខ្ញុំថាចុះកុំអួតតែសត្វអីនេះកុំថាអួតបាទថាគួតសត្វអីទៅអាចវានឹងលក្ខណៈតុនរឹងឬក៏មិនតុនតុនណាបាទតុនអូយច្រើនណាស់ខ្លាខ្មុំប៉ុណ្ណាទៅនេះថាជាធំមកគាត់ដាល់ដាល់អាចនឹងប៉ុណ្ណេះបាទអាចដូចអាចក្បីដូចអាចគោខ្ញុំដំបូងហ្នឹងខ្ញុំឃើញដានអញ្ចឹងខ្ញុំថាបាតដៃមនុស្សកែងជើងមនុស្សអីទេចាយើងទៀតបានវាគឺថាថ្មទៅក្នុងវិចារពីថ្មប៉ុនផ្ទះហ្នឹងតែខំវិចារវាមានផ្លូវតាមរូបថ្មដែរតែនៅថ្មមានដានដែរមានវាដល់តាមដែរអត់ទេតាមអាមហាដីថ្មថ្មអញ្ចឹងដាក់ដូចពីងទឹកអញ្ចឹងតម្រៀបគ្នាថ្មហើយយើងចេះតែភ័យដែរគាត់ដើរជួរកៅជួររបស់ថ្មហ្នឹងទៅបាត់មនុស្សអស់រៀងឆាប់ញាត់ហ្នឹងអើខ្ញុំឆ្ងល់ហើយមនុស្សតាមជើងមនុស្សព្រៃឬក៏មនុស្សអីអូបាទដល់ពេលឃើញវាចោះចំណត់ចេះបានស្រាប់ដល់ឃើញកញ្ចក់ដែរឃើញកញ្ចក់បាទឃើញកញ្ចក់អត់ដឹងកញ្ចក់អូវាប៉ាតជាមួយកញ្ចក់បាទបើវាដើរធម្មតាអត់ធម្មតាអត់ឃើញដីតាមក្នុងវាមានស្លឹកឈើស្លឹកអីយ៉ាងនោះបាទដានជាទូទៅប៉ុណ្ណាបងធំធំប៉ុណ្ណាបាតដៃហ្នឹងហើយបាតដៃខ្ញុំហ្នឹងបាទបាតដៃហ្នឹងអាហ្នឹងក៏ធំដែរមែនធំជាងបាតដៃហ្នឹងហើយប៉ុនជ្រូកអត់ទេធំជាងធំជាងជ្រូកទេជាងបាទធំជាងធំមែនលេខសោចាបាទខ្ញុំដល់ពេលឃើញអញ្ចឹងខ្ញុំដឹងថាអីយ៉ាមិនមែនមិនមែនមនុស្សព្រៃណាមិនដឹងមកអញ្ចឹងហើយខ្ញុំចេះថាគឺជាអញ្ចឹងបាទតែតាពីគេថាអូគេអញ្ចឹងណាអូគេឆ្លើយតែអ្នកដើរជាមួយខាងនេះគេមិនដឹងទេហើយយើងក៏តន់ហ៊ានប្រាប់ហើយជួបសត្វនេះសត្វនោះដើមសត្វនេះក៏នោះអត់ដែរតាមដល់ដំណាក់គេនិយាយមុនថាខ្ញុំប៉ះដល់កំប្រាំកំប្រាំដល់គេនិយាយមុនបាទអូអញ្ចឹងខ្ញុំចេះថាអីអញ្ចឹងថាគេជួបដែរបងអញ្ចឹងខ្ញុំប្រាប់គេថាបើជួបហើយចេះថាគឺទៅដើម្បីឲ្យកំដូចកំផ្អល់គេស្អែកស្អែកក៏ដល់យើងចេះស្រែកទៅបាទចេះស្រែកបើស្រែកស្រែកគេមករយើងវិញអត់មកទេមកទេស្អាតអត់នឹងបាទអត់អត់មកទេទៅបាត់ទៀតអាចនឹងបើនិយាយពីវាយឃើញអាចខ្លាខ្មុំនឹងប្រហែលជាប្រហែលថ្ងៃវាជួបទុកវាយើងមកទៅយើងឃើញអាចគួរឯងបើជុះ2ថ្ងៃ1ថ្ងៃអីវានៅក្រៀមអញ្ចឹងណាវានៅសើមសើមអញ្ចឹងណាតែតាមប្រៃពិបាកសំឋានណាបើភ្លៀងរហូតអញ្ចឹងអូបាទលឹមរហូតអញ្ចឹងដល់សើមរហូតអញ្ចឹងទៅតែខនអាចយូរហើយថា
មកយប់អីហើយអាអញ្ចឹងហ៎យូរនេះស្មានមួយអាទិត្យអីមកយប់អីហើយចាគាត់ហ្នឹងមែនបានទោសយើងនឹងវិលតែជ្រូកក៏វាអាចមកតមល់តមល់ដោយអាចឆ្កែកអីដែរណាតែនេះលេងចេញមកដោយជួនកាលវាស៊ីខ្មុំអីចឹងវានេះខ្មុំរីកបាទមានជាតិដូចខ្ញុំថាចុះអាចអីសោសោលីសោសោដូចលីចុងពុះហ្នឹងអត់មែនទេពុះពុះតែលឿនលោកគេអាចពុះអត់ឃើញអាចពុះអីគេតែអខណ្ឌនេះមែនទេអាចវាអាចនៅលើថ្មដូចវាជួហើយវាចុះបាត់ចឹងអូជួនៅលើថ្មបាទលើថ្មអីគាត់នេះជិះលើថ្មមកកន្លែងស្អាតជាទូទៅវានៅវិលវានៅលើដើមឈើឬក៏វានៅនៅផ្ទះថ្មខ្លះមុំថាពួកហ្នឹងនិយាយទៅវាមិនទៀងទេជួនកាលបើនៅក្នុងរូងឈើជួនកាលបើដើរស៊ីតាមផ្លូវតែយើងនេះដែរតាមឃើញវាស៊ីស្មៅទេនៅឯកសារសាស្ត្រវាស៊ីស្មៅអាហ្នឹងខ្លះមុំស្រុកគេស៊ីស្មៅអាខ្លះមុំស្រុកយើងហ្នឹងអាហ្នឹងវាស៊ីខ្មុំស៊ីកដៀស៊ីអីចឹងណាបាទតែខ្លះមុំនៅក្នុង YouTube ហ្នឹងណាបងសរសៃអាគាត់ស៊ីសៃហ្នឹងមែនអាអរិសិតពេងក៏ស៊ីប៉ុណ្ណាវិញចេះតោបើប៉ុណ្ណាណីណាវាឲ្យតោបុកបុកបុកវ៉ាវ៉ាវិទេសតែពីដែរតោរត់បានត្រូវកន្លែងយកណាមើលណាហើយខ្លាឃើញអាខ្លាប្រកងប្រកងយើងណាងោកងាកងោកងាកងោកងាកដូចខ្ញុំថាអូខ្លាមុំងាប់អត់ហ្នឹងបាទស្អាបើងើបឈរបាច់ដាក់ពីដៃខ្លារត់បានអាហ្នឹងវាអាចឈ្នះខ្លាមែនណាឈ្នះវាចាក់គាត់ថាឈ្នះបាទវាតាមគាត់វាខ្ពស់ជាងហើយកញ្ចក់វាក៏ខ្លាំងជាងខ្លាកញ្ចក់របស់វាមើលកញ្ចក់វាហែកគាត់ថាដើមឈើឯងហែកខ្វោកហែកខ្វោកបានហ្នឹងទៀតដែរបងវ៉ាហក់អីហ៎អត់ទេមែនតើគាត់ដើមឈើអីគេដើមឈើថាមានប្រហោងមានអីហ្នឹងគាត់ថាវាហែកស៊ីកដៀស៊ីអីដើមឈើប្រហោងហ្នឹងបាទហែកបានហែកបានទៀតបាទស៊ីកដៀស៊ីបរួតស៊ីដើមតូចតូចហ្នឹងឯងចឹងវាមានប្រហោងហែកខ្វោកហ្នឹងចាប់ហែកប្រហែកអូយខ្លាំង100កញ្ចក់វាខ្លាំងជាងខ្លាយើងទៀតតែគាត់វាតែមានតែកម្លាំងវាមិនធម្មតាធម្មតាទេខ្លាំងតែបើនិយាយពីជូបអត់ដែរជូបទេអត់ដែរទេចុះបងថានៅក្នុងតពួរមួយវាកាច់ច្បុកនៅលើកាច់ច្បុកថ្ងៃហ្នឹងខ្ញុំដើរគ្នា9នាក់មិនដឹងថានេះគាត់ថាលឺប្រោប្រោអត់ទៅមើលថ្មីថ្មីចឹងណាឃើញវាចុះវាកាច់ច្បុកវាចុះខ្លាខ្មុំដានក៏វាមអាហ្នឹងកាច់ច្បុកកោតណាមើលបាទតែគាត់ទៅកោតនេះលើវិញហ្នឹងអាចប្រភេទតូចដែរទេតែតាមទៅដែរហេតើកូនលើលើប្រៃវិញវាដឹងថាវាកាច់ច្បុកហ្នឹងវាលើកូនលើយ៉ាងខ្លាំងវានៅតាមលាអាងភ្នំនេះកូនអញ្ចឹងវាអត់ទៀងទេអាសត្វហ្នឹងតែបើយើងនិយាយពីវាដេញឧទាហរណ៍ណាយើងរត់ណាបងឡើងដើមឈើដូចកើតទេណាអូរត់លឿនណាស់តើតាមលឿនណាស់សំខាន់វាឡើងរួចលឿនយើងទៀតណោះបាទបាត់វិសោតដើរព្រៃភ្នំនេះសងគ្រោះថ្នាក់100ចំពោះយាយទៅថា1000គ្រោះថ្នាក់ហ្មងនៅដើរទៅវិលអីគាត់ឡើងទៅរោតានេះរោតានោះទេបាទខ្ញុំរោដូចគាត់ដែរពីមុនបងគាត់រោផ្កាប៉ះអីយោហ្នឹងទៅភ្នំរោតែយើងមិនមែនប៉ងទៅសម្លាប់ជីវិតទេតែគាត់ថានេះនិយាយនេះនិយាយក្នុងនាមយើងដើរព្រៃភ្នំដើរព្រៃជួបសត្វអញ្ចឹងយើងចេះប្រយ័ត្នតែមិនចាំអញ្ចឹងណាព្រោះមានបាត់វិសោតនៅលងរៀបនោះគេថាខ្លះខ្មុំផ្ទះពីការភ្នែកយើងទៅជួបគាត់ផ្ទះទៅផ្ទះខ្វាក់ភ្នែកខ្ញុំហៀងហ្មងផ្ទះចឹងបោកមកបោកវោកមកដូចបោកសបោកដូងអញ្ចឹងហើយរលាក្បាលមនុស្សបាទស្រីហ្នឹងបងឃើញនោះគាត់ពីការភ្នែកទៅសង្ហើយទៅសុភីមួយបងបាទបន្តែគាត់កំពុងតែអីគេស្ពាយជួរស្ពាយជួរចាំនៅតែគាត់មកដល់បងបាទអឺមុខមកគេរត់អស់នៅតែគាត់ម្នាក់ឯងតចាំជំមុខមកវិញបាទបងខ្ញុំឆ្ងល់តែខ្ញុំនិយាយដូចឆោតហ្នឹងបាទសិតតែអ្នកដើរព្រៃស្មាត់ស្មាត់មែនទេហើយ4 5 6នាក់ក៏មិនជួយគ្នាអូ
ទៅជួយមិនដល់សួរគាត់ជួយមិនជួយចាំតែមិនមិនជួយគ្នាក៏ប៉ាត់ក្រែងយើងដើមមានប៉ាត់គឺអឺរៀខ្លួនណាបាទប្រាស់អាយុអាហ្នឹងបាទនៅយើងនៅថាវាស្លន់ណាបងបាទឃើញផ្ទះម្នាក់ហ្នឹងមួយម៉ាំងមកហើយយើងមិនមើលទៅមិនឈ្នះទេថាក៏ប៉ាត់បើថាមានរៀងខ្លួនអត់មានចិត្តឲ្យស្ងាត់ទៅយើងតែជួយមើលនៅរស់ឬមួយក៏របួសធ្ងន់ស្រាលស្លាប់ដែរហ្នឹងយើងចាំគិតទៀតអញ្ចឹងបើថាអត់ជួយ5ទៅ5មែនអត់បងអត់អត់ឈ្នះទេបើអត់ឈ្នះទេអត់ឈ្នះទេខ្ញុំថាអត់ឈ្នះយ៉ាងបងមានឈើមានដំបងអីក៏អត់ឈ្នះដែរឈ្នះទេថាខ្ញុំវាយដូចបាយកាក់ទៀតបោងស្រោហ្នឹងឯងទុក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 ឈើឯងបាទមករោមវាក្រាស់ខ្ញុំខ្លាយើងអីចេះដាក់ពី3នេះទៅថាបាទបាក់នេះបាក់នោះខ្លាខ្ញុំវាយដូចទុកទុកតតែម្ដាយនឹងមកវិញពោខ្លាំងហ្នឹងពោកម៉ាំងពោកអត់មានតដៃរួចទេ